ក្តៅក្តៅសម្តេចតេជោហ៊ុនសែនអគុណមិត្តចិនដែលបានផ្តល់នៅពហុកីឡាឋានដល់ស្រស់ស្អាតនិងរឹងមាំសម្រាប់កម្ពុជារៀបចំព្រឹត្តិការណ៍កីឡាស៊ីហ្គេមសមាគមប្រិមត្តវលមកកាន់នីតិព័ត៌មានបាទជាតិនិងអន្តរជាតិថ្មីៗមកសិនជាប្រិយមិត្តពេញចិត្តនៃការផលិតជាវីដេអូសូមកុំភ្លេចចុចជាវឬក៏ ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៅទៀតនៅក្នុងដៃប្រិយមិត្តទាំងអស់គ្នារីជាទីនេះភ្នំពេញយោងតាមការចុះផ្សាយរបស់ក្រសួងព័ត៌មានបានឲ្យដឹងថាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងអំណរអគុណចំពោះរដ្ឋាភិបាលនិងប្រជាជនចិនដែលបានផ្តល់អំណោយនៅពហុកីឡាឋានមរតកបដិជោដល់ស្រស់ស្អាតនិងរឹងមាំដែលជាឱកាសសម្រាប់កម្ពុជារៀបចំ ព្រឹត្តិការណ៍ប្រកួតស៊ីហ្គេមសម្តេចតេជោថ្លែងបែបនេះក្នុងឱកាសសម្តេចអញ្ជើញជាអធិបតីក្នុងពិធីបិទព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32ឆ្នាំ2028នារាត្រីថ្ងៃទី17ខែឧសភាឆ្នាំ2028នៅវិមានពហុកីឡាឋានបាទជាតិមរតកតេជោសម្តេចតេជោមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំក៏សូមយកឱកាសនេះ អរគុណចំពោះរដ្ឋាភិបាលប្រជាជនចិនជាពិសេសឯកឧត្តមប្រធានាធិបតីចិនស៊ីជីងពីងដែលបានជួយកសាងពហុកីឡាឋាននៅទីនេះសម្រាប់ការប្រើប្រាស់ជាពិធីបើកពិធីបិទការប្រកួតនិងការប្រើប្រាស់បាទតកូនតចៅបាទទៅថ្ងៃក្រោយពហុកីឡាឋានជាតិមរតកតេជោ ដែលជាជំនួយរបស់មិត្តចិនស្ថិតនៅសង្កាត់ព្រែកតសែកសង្ខាន់បាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញដែលមានចម្ងាយ12គីឡូម៉ែត្រពីវត្តភ្នំសាងសង់លើផ្ទៃដីទំហំ85ហិកតាសម្រាប់ការសាងសង់ឈើលើបាទផ្ទះសណ្ឋទានបៃតងបាទមានន័យថា green spot នៅព្រៃមិត្តដែលមានសំណង់អាគារតែ30%ប៉ុណ្ណោះ 70% ជាតំបន់បៃតងមានដូចជាដើមស្មៅបាទហើយសំទោសដើមឈើស្មៅនិងទឹកហើយក៏មានការកាត់បន្ថយការប្រើប្រាស់ថាមពលអគ្គិសនីដោយប្រើប្រាស់បច្ចេកទេសរចនាប្លង់ដែលមានខ្យល់ចេញចូលនិងពន្លឺព្រះអាទិត្យចេញចូលគ្រប់កន្លែងទៀតផងដល់ហើយអញ្ចឹងប្រិយមិត្តទាំងអស់គ្នានេះគឺជារឿងរ៉ាវដ៏អស្ចារ្យមែនទែនបាទហើយកម្ពុជាទទួលបាន បាទសមត្ថផលបែបនេះនៅបងប្អូនបាទកម្ពុជាទទួលបានសមត្ថផលបែបនេះអញ្ចឹងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាសម្តេចធ្វើការអរគុណបាទចំចំទៅកាន់បាទមិត្តចិនគេថាមិត្តចិនបានជួយដល់កម្ពុជាណាព្រះមិត្តបាទជួយដល់កម្ពុជាអញ្ចឹងតើតើតឹងអត្ថបទព័ត៌មានបងប្អូនចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងឥឡូវនេះយើងចូលទៅមកសាច់រឿងទៀតដូចតទៅ ទីបំផុតកីឡាករថៃចេញមុខបញ្ជាក់មូលហេតុដែលខ្លួនគប់មេដាយនិងតុក្កតាស៊ីហ្គេមទៅកាន់អ្នកគាំទ្រសមាគមប្រិមត្តវលមកកាន់នីតិព័ត៌មានជាតិនិងអន្តរជាតិប្រជាជនកម្ពុជាសម្ដែងការមិនពេញចិត្តតល់តែសោះចំពោះអាកប្បកិរិយារបស់កីឡាករថៃចូណាថានខេមឌីដែលបានគប់តុក្កតានិងមេដាយប្រាក់ទៅកាន់អ្នកគាំទ្រ ក្រោយការប្រកួតបាល់ទាត់វគ្គផ្ដាច់ព្រាន់ស៊ីហ្គេមរវាងក្រុមបាល់ទាត់អាយុក្រោម22ឆ្នាំថៃជាមួយនឹងឥណ្ឌូនេស៊ីថៃបានប្រកួតចាញ់ឥណ្ឌូនេស៊ីក្នុងលទ្ធផលប្រាំទល់នឹងពីរនៅម៉ោង1:05ដល់នាទីពីដងហើយហេតុផលនៅពីក្រោយទង្វើរបស់ខ្សែការពារកូនកាត់បាត់ថៃរូបនេះគឺដោយសារតែបារូគេមិនពេញចិត្តនឹងការកាត់សេចក្តីរបស់អាជ្ញាកណ្ដាលនីការប្រកួតនោះ បាទទោះបីជាយ៉ាងណាក៏ដោយក្រោយពីមានការរិះគន់បាទភ្លុកទឹកភ្លុកដីយ៉ាងចាស់ដៃចូណាថានខេមឌីបានចេញមុខធ្វើការបកស្រាយដោយបង្ហោះក្នុងគណនី Instagram របស់ខ្លួនថាសួស្តីអ្នកទាំងអស់គ្នាខ្ញុំបានឲ្យមេដាយប្រាក់និងតុក្កតាទៅអ្នកគាំទ្រព្រោះខ្ញុំចង់ថ្លែងអំណរអគុណចំពោះហ្វេនដែលបានមកគាំទ្រខ្ញុំដោយកាលពីស៊ីហ្គេមកន្លងទៅហើយខ្ញុំគ្មានចេតនាមិនគោរពដល់ការប្រកួតនិងមេដាយ ដែលខ្ញុំបានឈ្នះនោះទេជាចុងក្រោយខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាដែលតែងតែគាំទ្រខ្ញុំអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទនេះគឺជា
ca bỏ sai và bà Jonathan thêm đi mà xin chụp rewind pin chân đại ca phát lập chương video xong còn click cho chuyện chiêu rồi có subscribe mà nẹ mùi phóng chỉ trong cái đó xong chụp rewind liền.